ពូចណាទៀតហើយពូពូចណាទៀតហើយពូចណាទៀតហើយណាអូយមកខៃអូយបាយបាយពូបាទអូយអីអីអូយលោកនេះមានទៅសិនអូណាណាណាបោះទៅអូយអូយឡោនេះឡោនេះឡោនេះអូអ្នកទាំងអស់គ្នាអញ្ចឹងមានថានេះគឺជាម្ហូបហើយដែលខ្ញុំហើយនឹងជាមួយឯងចាប់បានមុននឹងជាមួយពូហើយយើងនឹងញ៉ាំបាយថ្ងៃត្រង់ជុំគ្នាហើយជាមួយនឹងទស្សនវិជ្ជាបែបនេះអត់ដែលមាននេះក្នុងជីវិតខ្ញុំលើកទី1ហ្នឹងមែនជាតិអមេសិនងំនឹងញ៉ាំយ៉ាងគេដល់ងាហើយហើយនេះទៅប្រហុកហើយនឹងឡើងសាច់ផ្អែមហ្មងមានមានដល់ទៅលើនេះអូចាពូចាហើយពូទេសនាកម្មវិធីវណ្ណយិត្រារៀងរាល់ថ្ងៃអាទិត្យវេលាម៉ោង 8:30 នាទីព្រឹកនៅលើគេហទំព័របណ្ដាញសង្គម AMS និងប៉ុស្តិ៍ទូរទស្សន៍អប្សរា